ទុកអ្នករៀននេះគឺអឺការនេះការរៀនដែលយើងតុបតែងហើយខាងលើនេះគឺជាការរៀនរបស់លើប៉ុន្តែរបស់លើនេះគេរត់ទៅគេប្រើខ្សែទំហំហាត់នេះតែអឺ1លីកន្លះនេះគេហៅ1កន្លះ1កន្លះព្រោះដោយសារតែតម្រូវការបាត់នេះគឺវាប្រើប្រាស់សម្រាប់តែកុងតាក់ចាប់ទៅពូលីគឺអត់ប្រើធំនេះប៉ុន្តែអាខ្សែធំនេះអានេះខ្សែនេះ2កន្លះ2គឺប្រាប់អត់ណា2កន្លះខ្សែនេះគឺប្រើតាំងទៅនេះសម្រាប់គេកាត់ជាមួយនឹងកុងតាក់ អឺច្រឡំជាមួយព្រីអត់ព្រោះដោយសារព្រីហ្នឹងជាទូទៅព្រីវាទៅការភ្លើងធំព្រោះនៅពេលដែលយើងដោតរបស់របស់បាត់ទេភ្លើងធំដូចជាយើងដោតចង្ហាហាត់ចូលអត់ទូទួឬមួយក៏យើងដោតឆ្នាំដល់បាយអីគឺថាខ្សែធំហ្នឹងហើយអញ្ចឹងដំណើរការនៃការរំប្រព័ន្ធភ្លើងនេះជួយឲ្យអីដល់រត់ចឹងអញ្ចឹងភ្លើងនេះគឺរត់គឺអាស្រ័យទៅតាមប្លង់ដែលយើងឌីហ្សាញដែរឌីហ្សាញជាមួយនឹងការឌីហ្សាញនេះអញ្ចឹងពេលដែលវាប្រព័ន្ធភ្លើងទៅគឺវារត់តាមប្លង់អាឈើរបស់យើងដែលយើងខំគូមកឌីហ្សាញមកតាមឋានៈគូឋានៈគូយើងសុរិយៈណាអញ្ចឹងអានេះតាមអត់អញ្ចឹងដំណើរការនៃការរបស់វាដើម្បីរត់វាបានចូលទៅក្នុងក្រែនោះណាជំនាញទី1គឺវាត្រូវការមានខ្សែនាំសិនខ្សែនាំគឺខ្សែតាន់ហ្នឹងខ្សែប្រេខ្សែតាន់គេសូមចូលក្នុងវងសូមចូលចូលចូលទៅដល់ពេលក្បាលវាខប់គឺសល់អង្គុយគឺយកអង្គុយខ្សែភ្លើងនេះគឺយកអានោះមកចងជាមួយនឹងអាខ្សែតាន់នេះហ្នឹងហើយទីមកទីមកឲ្យចុងក្រោយបានខ្សែនេះវារត់ទៅតាមកំណត់របស់របស់យើងអញ្ចឹងយើងបានការរៀនជាមួយស្រួលការរៀនស្រួលអត់បានហ្នឹងហើយអរគុណ ហើយមានសំណួរមួយខនេះថាពួកយើងក៏ឆ្លងមួយសំណួរមួយហ្នឹងដែរចុះមានន័យថាដំណើរការនៃខ្សែភ្លើងគាត់យើងក៏ទៅតាមតរបស់អាជីពតែគាត់បានធ្វើអត់ទេ អឺខ្សែភ្លើងនេះគឺយើងរត់ទៅតាមប្លង់យើង interior design ពេលដែលយើងហៅថាចូលយើងគូប្លង់ប្លង់ពិសេសរបស់វាហើយប៉ុន្តែគឺត្រូវការរំទីតាំងដែលយើងត្រូវតុបតែងក្នុងអញ្ចឹងប្លង់របស់ហ្នឹងគឺគេរត់ប្រព័ន្ធភ្លើងគឺវារត់ទៅតាមប្លង់ architecture របស់ design ក្នុងអញ្ចឹងបងប្អូន design ធ្វើឲ្យឲ្យស្មុគស្មាញអ្នកធ្វើការនេះក៏ស្មុគស្មាញក៏បានដែរតែបើយើង design ធ្វើឲ្យវាស្រួលធ្វើឬក៏ស្អាតហ្នឹងគឺស្រួលឬស្អាតគឺតាមដែរហ្នឹងគឺជា concept របស់ design នេះគឺការភ្លើងកាត់នេះគេធ្វើតាមប្លង់តាមយើងទេបាទនេះទៀត អត់មានទេឆ្លងខ្ញុំយកអត់ឆ្លង អរគុណច្រើន។